bạn nick chết ngay mới đã lo nick chết ngay thì bay nên sanh bát bao giờ chết ngay bên chop hay chết ngay để dương mặt vai đồng vai lớp pi smart phep đồng vai nên cao cha để dương mặt chụp chung kia chia sẻ call tụ bay nên tam cầm tôi nên mui cái lo kiếm sờ lạnh chỉ mui nên ca cứ sai dương tay ta bưng rít tất cả tam same same tiết person mà bỏ bồn châu rùm là thiên nhiên nhiều thay mấy để sanh thành nam để anh chơi mà bồn châu rùm ao cơn trang để bàn châu rùm sum swa cung để phep quạt lau chỉ mui cầm cứ sanh mà bồi dương để sanh bỏ bồn chụp nhiều thay mấy để thiên nhiên này nhom trang prab bom bồn away the young man twer that ngày này the young time that why don't why lu pi samadapheap pracham chnam bo yeung hai bong boun kampong ta angkuy rư ko chot chot na kampong ta chou ruom chmuoy lok neak bong boun khom ban chai chai ya pel thmey thmey ni nyae ampi ka da yeung twai te kan pa mocha ta ka twai mien nei baep na ka twai pteah robos yeung twai kamnat robos yeung ka twai no away de bong chpreap ban mien ke chep sae ka twai dong why robos yeung te kan pa mocha បងប្អូនខ្ញុំបានចែកចាយបន្ថែមទៀតអំពីការយើងចោះចូលពេលយើងចាត់ចែងពេលយើងលះបង់និងការយើងញែកដាច់ដライសម្រាប់បងម្ចាស់ថ្ងៃនេះជាថ្ងៃដែលយើងបានលះបង់ដាច់ដライពេលយើងចោះចូលជាមួយនឹងដងវាយរបស់យើងនៅថ្ងៃនេះមិនមែនមានថាយើងធ្វើទាំងដួងចិត្តដល់អល់ឯងនោះទេប៉ុន្តែយើងធ្វើទាំងដួងចិត្តដែលចោះចូលទីបន្ទាល់កាត់ដល់ជាច្រើនជាមួយការដែលយើងចោះចូលជាមួយនឹងការថ្វាយរបស់យើងនៅថ្ងៃនេះពេលយើងចោះចូលទៅកាន់ព្រះម្ចាស់មិនមែនមានថាយើងថ្វាយទាំងមានដួងចិត្តមួយថាយើងត្រូវបានគេបង្ខិតបង្ខំយើងនោះទេប៉ុន្តែការដែលយើងថ្វាយនៅដងវាយរបស់យើងគឺយើងចោះចូលជាមួយនឹងអ្វីដែលព្រះអង្គជាព្រះអង្គឲ្យទូបង្គំស្រឡាញ់ព្រះម្ចាស់ខ្លាំងដល់ម្លេះនេះជាមូលហេតុដែលទូបង្គំបានថ្វាយដងវាយនិងចោះចូលទៅកាន់ដងវាយដែលថ្វាយទៅកាន់ព្រះម្ចាស់ដោយសារយើងមានការចាត់ចែងឬក៏រាប់រងមកល្អខ្ញុំឆ្លឡាញ់ក្រុមជំនុំរបស់យើងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះគេតែងតែញែកដងវាយគេដាច់ដライដើម្បីចាត់ចែងយ៉ាងម៉េចដើម្បីគេមានឱកាសដើម្បីថ្វាយដងវាយនោះទៅកាន់ព្រះម្ចាស់ទោះបីបងប្អូនចាយលុយជាលុយអរូបិយប័ណ្ណលុយអីក៏ដោយប៉ុន្តែព្រះអង្គគឺជាព្រះបានប្រាប់នឹងបានឲ្យបងប្អូនបានលះបង់នឹងញែកដាច់ដライបងប្អូនបានធ្វើកិច្ចការងារជាអស្ចារ្យបងប្អូនមួយចំនួនបានធ្វើការអស់ជាច្រើនកត់នៅអ្វីដែលគេនឹងថ្វាយប្រចាំឆ្នាំរបស់ក្រុមជំនុំដែលយើងមានបងប្អូនពេលដែលយើងនិយាយអំពីការយើងថ្វាយនៅដងវាយរបស់យើងគឺយើងមានការលះបង់បងប្អូនដូចជាព្រះបាទដេវីតបាននិយាយថាព្រះអង្គឲ្យទូបង្គំមិនអាចថ្វាយអ្វីមួយដែលមិនធ្វើឲ្យទូបង្គំចំណាយឬក៏លះបង់អ្វីមួយយ៉ាងនោះទេការដែលយើងលះបង់ជាមួយនឹងការសរសើររំកើងនិងការថ្វាយបង្គំឬក៏យើងលះបង់ការថ្វាយដងវាយរបស់យើងជាមួយនឹងការដែលយើងថ្វាយដងវាយរបស់យើងនៅថ្ងៃនេះនៅក្នុងព្រះគម្ពីរបានចែងអំពីព្រះសូគីបានឃើញស្ត្រីមេម៉ាយម្នាក់បានលះបង់នៅពីណែនហើយព្រះអង្គជាព្រះបានឲ្យនៅគុណតម្លៃដែលស្ត្រីនោះបានថ្វាយហេតុអីមិនមែនដោយសារចំនួនច្រើនដែលយើងថ្វាយនោះទេប៉ុន្តែគឺជាដួងចិត្តដែលមានការលះបង់មិនថាបងប្អូននៅម៉ាឡេស៊ីនៅផសនៅកម្ពុជាបាកម្ពុជាឬក៏នៅទីណាក៏ដោយនៅអឺរ៉ុបនៅខាងជើងខាងត្បូងនៅអាហ្វ្រិកខាងត្បូងអត់ធ្វើខាងជើងបងប្អូននេះគឺជាការថ្វាយដងវាយដែលយើងនឹងញែកដាច់ដライសម្រាប់អ្វីដែលព្រះអង្គជាព្រះបានរៀបចំនៅក្នុងជីវិតរបស់យើងតាំងពីដើមឆ្នាំមកដល់ថ្ងៃនេះនៅក្នុងព្រះគម្ពីរម៉ាកុសចំពុក10ខ7ដល់31កាលព្រះសង្ឃកំពុងតែចេញដំណើរទៅមានបរិមម្នាក់មកដល់លុតចង្គង់ចុះនៅមុខព្រះម្ចាស់ទូលថាលោកគ្រូដ៏សប្បុរសអើយតើខ្ញុំត្រូវធ្វើដូចម្តេចដើម្បីទទួលបានជីវិតអកលចនិចទុកជាគេមរតកព្រះស្គីមានព្រះបន្ទូលតបទៅគាត់ថាហេតុអ្វីបានជាអ្នកហៅខ្ញុំសប្បុរសដូច្នេះក្រៅពីព្រះអង្គម្ចាស់មួយព្រះអង្គគ្មាននរណាម្នាក់សប្បុរសឡើយអ្នកស្គាល់បទបញ្ជាស្ដាប់ហើយថាកុំសម្លាប់មនុស្សកុំប្រព្រឹត្តអំពើផិតក្បត់កុំលួចទ្រព្យសម្បត្តិគេកុំនិយាយកុហកធ្វើឲ្យគេមានទោសកុំកេងប្រវាញ់យកទ្រព្យសម្បត្តិអ្នកណាសោះចូលគោរពមេដាបិតាបរិសនោះទូលព្រះអង្គម្ចាស់ថាលោកគ្រូអើយខ្ញុំបានប្រព្រឹត្តបទបញ្ជាទាំងនេះតាំងពីនៅក្មេងមកម្លេះព្រះសុគីតតមើលទៅគាត់ហើយមានប្រហតិស្រឡាញ់គាត់ព្រះអង្គមានព្រះបន្ទូលថានៅខ្វះកិច្ចការងារមួយទៀតដែលអ្នកមិនទាន់ធ្វើគឺត្រូវអញ្ជើញទៅលក់អ្វីទាំងអស់ដែលអ្នកមានរួចចែកឲ្យអ្នកក្រីក្រទៅធ្វើដូច្នោះទើបអ្នកមានសម្បត្តិសួរបន្ទាប់មកសូមអញ្ជើញមកតាមខ្ញុំកាលបរិសនោះឮដូច្នោះគាត់មានទឹកមុខស្រពោនហើយវល់ត្រឡប់ទៅវិញទាំងព្រួយចិត្តត្បិតគាត់មានទ្រព្យសម្បត្តិយ៉ាងស្ដុកស្ដម្ភព្រះសុគីតតមើលពួកគេជុំវិញរួចមានព្រះបន្ទូលទៅកាន់ពួកសិស្សថាអ្នកមានមិនងាយចូលនៅក្នុងព្រះរាជរបស់អម្ចាស់បានទេពួកសិស្សងាយស្ងល់នឹងព្រះបន្ទូលរបស់អម្ចាស់ជាខ្លាំងព្រះសុគីតមានព្រះបន្ទូលទៅគេទៀតថាកូនចៅអើយព្រះរាជរបស់ព្រះជាម្ចាស់ពិបាកចូលណាស់សត្វអូតចូលតាមព្រះហង្សមកចូលងាយជាងអ្នកដែលចូលអ្នកមានចូលនៅក្នុងព្រះរាជរបស់អម្ចាស់ទៅទៀតពួកសិស្សរត់តែងាយស្ងល់តាមទៀតហើយនិយាយបន្តទៀតថាបើដូច្នោះតើអ្នកណាអាចសង្គ្រោះបានព្រះអម្ចាស់អើយព្រះសុគិតតមកបកគេរួចមានព្រះបន្ទូលថាការងារនេះមនុស្សពុំអាចធ្វើការតែព្រះជាម្ចាស់ធ្វើការត្បិតព្រះអង្គធ្វើគ្រប់កិច្ចការងារទាំងអស់បានលោកពេត្រុសទូលព្រះអម្ចាស់ថាព្រះអង្គតតឃើញស្រាប់ហើយថាយើងខ្ញុំបានលះបង់អ្វីទាំងអស់ហើយ
យើងខ្ញុំបានដាស់តាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទមានព្រះបន្ទូលថាខ្ញុំសូមប្រាប់អ្នករាល់គ្នាដូចច្បាស់ថាអ្នកណាលះបង់ផ្ទះសម្បែងបងប្អូនប្រុសស្រីឪពុកម្ដាយកូនឬក៏ស្រីចំការព្រោះតែខ្ញុំនឹងព្រោះតែដំណឹងល្អអ្នកនោះនឹងទទួលបានពេលនេះ1:100គឺផ្ទះសម្បែងបងប្អូនប្រុសស្រីម្ដាយកូននឹងស្រីចំការព្រមទាំងទទួលការបង្រៀនពីជីវិតដ៏អស្ចារ្យជានិច្ចអ្នកដែលនៅខាងមុខនឹងត្រឡប់ទៅជាក្រោយអ្នកដែលក្រោយទៅជាខាងមុខវិញបងប្អូននៅថ្ងៃនេះដែលខ្ញុំចង់ចែកចាយបន្តទៀតនៅពីអត្ថបទព្រះគម្ពីរនេះនិយាយអំពីបរិសុទ្ធវ័យក្មេងអ្នកគាត់ជាអ្នកដែលមានបើយើងសិក្សាពីអត្ថបទព្រះគម្ពីរនេះគាត់ជាបរិសុទ្ធអ្នកដែលគោរពប្រតិបត្តិតាមអ្វីដែលព្រះអង្គជាព្រះបានណែនាំគាត់ហើយគាត់បានលើកជង្គង់ចុះហើយគាត់បានអកគោរពប្រតិបត្តិទៅកាន់ព្រះអម្ចាស់នៅថ្ងៃនេះប៉ុន្តែថ្ងៃនេះខ្ញុំចង់លើកទៅចិត្តបងប្អូននៅថ្ងៃនេះអំពីបរិសុទ្ធម្នាក់តាមពិតទៅព្រះយេស៊ូវគ្រីស្ទបានស្រឡាញ់បរិសុទ្ធអ្នកនោះរួចទៅហើយបងប្អូននៅក្នុងអត្ថបទខគម្ពីរនេះខ26អសំទោសខ21បានចែងថាព្រះអង្គទ្រង់ស្រឡាញ់គាត់យ៉ាងខ្លាំងប៉ុន្តែគាត់មានដួងចិត្តមួយដែលគាត់ព្រួយបារម្ភយ៉ាងខ្លាំងពេលដែលគាត់ឮព្រះអម្ចាស់និយាយបែបនេះគាត់និយាយថាអូសូមទៅលក់ទ្រព្យសម្បត្តិអ្នកបាទលោកបងប្អូនព្រះអង្គអត់បានបញ្ជាយើងឲ្យយើងលក់ទ្រព្យសម្បត្តិឬក៏ធ្វើឲ្យជីវិតយើងរញ៉េរញ៉ៃដើម្បីយើងទទួលនៅដងវាយដើម្បីថ្មីមកកាន់ព្រះអម្ចាស់នោះទេប៉ុន្តែបារោះវ័យក្មេងម្នាក់នេះដែលគាត់មានអំណាចនៅអត្តពលនៅក្នុងជីវិតរបស់គាត់នៅក្នុងសម័យកាលគាត់នៅពេលនោះគឺដោយសារពេលដែលយើងអាចនិយាយថាយើងអាចខ្លាយជំនឿដែលល្អដែលយើងមិនចាប់មានការលះបង់ព្រះអង្គនៅតែស្រឡាញ់យើងឲ្យមានការប្រែប្រួលនោះទេប៉ុន្តែអ្វីដែលធ្វើឲ្យបារោះវ័យក្មេងអ្នកមានម្នាក់នេះគឺដោយសារគាត់ពិតជាពិបាកក្នុងការដែលគាត់លះបង់ទៅកាន់ព្រះម្ចាស់នៅពេលនោះបងប្អូននៅវិនិតីនោះគាត់បាននិយាយថានៅក្នុងព្រះគម្ពីរខទី21បានចែងថាចូលបានទៅលក់ទ្រព្យសម្បត្តិអ្វីដែលអ្នកមានហើយបានចែកទានដល់អ្នកក្រីក្រទើបអ្នកទទួលបានសម្បត្តិឋានសួគ៌ហើយអ្នកនឹងទទួលបាននូវការដាល់ជាមួយនឹងយើងបានបងប្អូននៅក្នុងអត្ថបទព្រះគម្ពីរនេះបានបង្រៀនយើងនឹងពន្យល់យើងច្បាស់អំពីអ្វីមួយយ៉ាងអស្ចារ្យខ្ញុំជឿជាក់ថាបញ្ជាក់អំពីបញ្ហានៅក្នុងបេះដូងរបស់បរិសុទ្ធវ័យក្មេងអ្នកមាននោះដែលនៅក្នុងព្រះគម្ពីរខទី24បានចែងថាវាពិបាកមែនទែនឲ្យមនុស្សទុកចិត្តបាទនិយាយវាថាទុកចិត្តវាពិបាកមនុស្សដែលទុកចិត្តធ្វើឲ្យហាក់បីជាភាពមានបានរបស់ពួកគេពិបាកចូលនៅក្នុងពរាជរបស់ព្រះអង្គម្ចាស់បងប្អូនជាការពិតណាស់ពេលដែលយើងនិយាយអំពីការទុកចិត្តនៅថ្ងៃនេះគឺជារដូវកាលមួយដែលយើងហាក់បីជាមានអារម្មណ៍ថាច្របូកច្របល់មែនទែនប៉ុន្តែបងប្អូននៅការថ្វាយដង្វាយនៅសប្តាហ៍នេះនៅថ្ងៃនេះជាថ្ងៃបញ្ចប់របស់សន្និបាតរបស់យើងយើងត្រូវតែទុកចិត្តបងប្អូនយើងមិនសំខាន់ទៅតើយើងទុកចិត្តអ្វីនោះទេប៉ុន្តែយើងត្រូវដឹងថាតើយើងទុកចិត្តអ្នកណាបាទព្រះក្លាយយើងនិយាយទៅព្រះអង្គទូបង្គំថ្វាយកាលពីប្រហែលឆ្នាំមុនហើយណាទូបង្គំថ្វាយពីមុនមកហើយណាទូបង្គំនឹងរៀបការនៅឆ្នាំនេះទូបង្គំនឹងសាងសង់ផ្ទះថ្មីទូបង្គំនឹងធ្វើអ្វីមួយដែលល្អកូនទូបង្គំជាចូលរៀនណាព្រះអម្ចាស់លោកបងជាការពិតណាយើងអាចមានហេតុផលជាច្រើនដើម្បីនិយាយទៅកាលព្រះអម្ចាស់ទូបង្គំបានធ្វើពីមុនមកប៉ុន្តែបងប្អូនយើងត្រូវតែបន្ទាបខ្លួនអនុញ្ញាតឲ្យព្រះអង្គគឺជាព្រះបានបើកដួងចិត្តយើងមើលឃើញនូវសម្បត្តិសួរជាជាងជាប់ចិត្តនៅសម្បត្តិលោកីយ៍នេះបងប្អូនអ្វីដែលយើងមានអរន្តលំបាននឹងការលះបង់ពេលខ្លះធ្វើឲ្យយើងមានការដែលយើងមិនទុកចិត្តទៅកាន់ព្រះអម្ចាស់ពេលដែលយើងមិនអាចផ្ទ្វាយទៅកាន់ព្រះអម្ចាស់ដោយសារយើងគិតថាវាជាកាតព្វកិច្ចឬក៏បន្ទុកយើងទៅវិញបងប្អូនពេលដែលយើងនិយាយអំពីការទុកចិត្តដូចជាពេលមួយដែលព្រះគ្រីស្ទបានបង្រៀនសិស្សសាវកអំពីកូនក្មេងចូលមកកាន់ព្រះអម្ចាស់វាងាយស្រួលជាងមនុស្សដែលជាចាស់ទុំឬក៏និយាយថាបើយើងមិនមានដួងចិត្តដូចកូនក្មេងទេយើងពិបាកនឹងចូលក្នុងព្រះរាជព្រះអម្ចាស់ខ្លាំងណាស់បងប្អូនជាការពិតណាស់ព្រះអង្គគឺជាព្រះសពតិឲ្យយើងស្រឡាញ់ព្រះអម្ចាស់ហើយលើពីនឹងទៀតយើងត្រូវទុកចិត្តព្រះអម្ចាស់បងប្អូនជាការពិតណាស់ពេលដែលយើងមិនហ៊ានលះបង់ដោយសារយើងបាត់បង់នឹងការទុកចិត្តលើកាន់ព្រះអម្ចាស់នៅថ្ងៃនេះខ្ញុំជឿជាក់ថាប្រជាជនបងប្អូនធ្លាប់មានការទុកចិត្តទៅលើការងាររបស់យើងឪពុកម្ដាយរបស់យើងមុខជំនួយរបស់យើងឬក៏ទ្រព្យសម្បត្តិនៃលោកីយ៍ដែលយើងមានប៉ុន្តែបងប្អូនយើងអាចបានទុកចិត្តទៅកាន់ព្រះអម្ចាស់នៅក្នុងជីវិតរបស់យើងនៅថ្ងៃនេះយើងទុកចិត្តបូកជាមួយនឹងជំនឿរបស់យើងនឹងទទួលបានការអស្ចារ្យនៅក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទគ្មានរដូវកាលណាមួយគ្មានអ្វីមួយគ្មាននៅជំងឺកូវីដដើម្បីធ្វើឲ្យយើងរង្គើនៅជំនឿរបស់យើងបានសោះឡើយដោយសារយើងទុកចិត្តលើព្រះអម្ចាស់បងប្អូនទី2សម្រាប់បរិសុទ្ធអ្នកមានវ័យក្មេងម្នាក់នេះដែលគាត់មានបញ្ហាអ្វីដែលបរិសុទ្ធអ្នកមានគាត់មានបញ្ហានោះគឺដោយសារគាត់បានជាប់ចិត្តជាមួយនឹងសម្បត្តិលោកីយ៍ឬក៏សម្បត្តិនៃអ្វីដែលជាបណ្ដោះអាសន្ននៅលើផែនដីនេះបងប្អូនខ្ញុំមកនិយាយអំពីអ្វីដែលគាត់ឲ្យជាប់ចិត្តជាមួយនឹងអ្វីនៃអំពើល្អដែលគាត់ធ្វើនោះទេល្អហើយដែលគាត់មាននៅដួងចិត្តដែលគាត់ប្រព្រឹត្តអំពើល្អប៉ុន្តែគាត់មានការដួងចិត្តបើគាត់ជាប់ចិត្តជាមួយនឹងសម្បត្តិនៃលោកីយ៍ត្បិតនៅក្នុងព្រះគម្ពីរខទី26បានចែង21បានចែងថាពេលដែលយើងលះបង់ទៅកាន់អ្នកដែលក្រីក្រយើងទទួលបានសម្បត្តិនៃនគរឋានសួគ៌បងប្អូនចាំការប៉ុន្តែយើងមានសម្បត្តិឋានសួគ៌ព្រះអង្គមានព្រះបន្ទូលសន្យាមកកាន់យើងប៉ុន្តែបារម្ភម្នាក់នេះនៅតែមានអារម្មណ៍ថាគេស្រឡាញ់គាត់ស្រឡាញ់នៅសម្បត្តិនៃលោកីយ៍ដែលជាបណ្ដោះអាសន្ននេះជាជាងគាត់
ធ្វើតាមរបៀបដែលព្រះអង្គគិតជាព្រះបានប្រាប់គាត់បងប្អូនជាការពិតណាស់សម្បត្តិនគរឋានសួគ៌អស់កលជានិច្ចប៉ុន្តែអ្វីនៅលើផែនដីនេះគ្រាន់តែជាទីបណ្ដោះអាសន្នប៉ុន្តែបងប្អូនសោកស្ដាយមែនទែនបារម្ភវ័យក្មេងអ្នកមានម្នាក់នៅក្នុងព្រះគម្ពីរបានចែងដោយសារគាត់បានជាប់ចិត្តជាមួយសម្បត្តិឋានសួគ៌ជាងនៅសម្បត្តិនៅឯអ្វីដែលព្រះអង្គជាព្រះបានមានសម្រាប់គាត់នៅនគរឋានសួគ៌បងប្អូនថ្ងៃនេះបើខ្ញុំនិយាយថាបើសិនបងប្អូនមិនលះបង់នៅថ្ងៃនេះថ្ងៃស្អែកបងប្អូននឹងទទួលបាននូវកិច្ចការងារជាច្រើនគុណនឹង10គុណនឹង100ជាការពិតណាស់បងប្អូននឹងលក់អ្វីៗទាំងអស់បងប្អូននឹងគៀនធ្វើអ្វីៗទាំងអស់ដើម្បីឲ្យបងប្អូនអាចធ្វើកិច្ចការងារមួយដែលយើងមិននឹកស្មានថាយើងអាចធ្វើបានហេតុអីយើងលីលាមែនតើមកយើងមិនហ៊ានលះបង់ទាំងមានព្រះបន្ទូលសន្យាដែលព្រះអង្គជាព្រះប្រាប់យើងថាព្រះអង្គនឹងធ្វើឲ្យយើងទទួលបានគុណនឹង10គុណនឹង100លើសពីអ្វីដែលយើងរំពឹងទុកបានបងប្អូនយើងដឹងថាថ្ងៃស្អែកនឹងត្រឡប់មកកាន់ជីវិតរបស់យើងមានន័យថាពេលដែលយើងលះបង់យើងទទួលបានការអស្ចារ្យបងប្អូនឋានសួគ៌និងឋានរកក៏មានដូចគ្នាភាពអកលក៏មានដូចគ្នាបងប្អូនហេតុអីបានយើងត្រូវតែខ្វាយខ្វល់ខ្លាំងពេកនៅសម្បត្តិឬក៏ជាប់ចិត្តនៅសម្បត្តិលោកីយើងភ្លេចនៅអ្វីដែលយើងសន្សំនៅសម្បត្តិនៃនគរឋានសួគ៌បងប្អូនសម្រាប់ខ្ញុំវិញខ្ញុំចង់ឲ្យព្រះអង្គជាព្រះបណ្ដោះខ្ញុំចេញនៅដួងចិត្តដែលលង់ជាមួយនឹងសម្បត្តិឋានសម្បត្តិលោកីឬក៏សម្បត្តិអ្វីដែលជាទីបណ្ដោះអាសន្ននៅលើផែនដីនេះដែលខ្ញុំហាក់បីដូចជាមានអារម្មណ៍ថាជាប់ចិត្តនៅអ្វីនៅលោកីនេះផងដែរបងប្អូននៅក្នុងព្រះគម្ពីរបានចែងយ៉ាងច្បាស់ថាព្រះអង្គបានប្រាប់ទៅកាន់បរោះវ័យក្មេងអ្នកមានថាចូលបានលក់សម្បត្តិរបស់អ្នកហើយអ្នកបានចែកទានដល់អ្នកក្រីក្របងប្អូនអ្វីដែលព្រះអង្គជ្រាបមានព្រះបន្ទូលថាមិនមែនគាត់ឲ្យយើងប្រទានពរទៅកាន់អ្នកក្រីក្រប៉ុណ្ណឹងនោះទេប៉ុន្តែព្រះបន្ទូលសន្យាបានប្រាប់យើងថាព្រះអង្គជ្រាបបានមាននៅការរៀបចំទុកសម្បត្តិឋានសួគ៌សម្រាប់យើងហើយបរោះវ័យក្មេងអ្នកនោះឬក៏លោកអ្នកមានអ្នកនោះបានចាក់ចែងទៅនឹងដួងចិត្តដែលក្រៀមក្រំបំផុតបងប្អូនខ្ញុំមកដឹងអំពីបងប្អូនរៀនអីបានពីបរមអ្នកនេះប្រហែលជាអ្វីដែលយើងបានពីគាត់គឺដោយសារគាត់ក្មេងគាត់ជាអ្នកដែលមានគាត់ជាអ្នកដែលគ្រប់គ្រងមានអត្តពលនៅក្នុងបរិបទនៅក្នុងសង្គមដែលគាត់កំពុងតែនៅទីនោះដែលគាត់កំពុងតែមានឬក៏គាត់មានអំណាចដោយសារគាត់ជាអ្នកដែលមានអត្តពលគាត់មានអំណាចនៅក្នុងជីវិតរបស់គាត់ដោយសារគាត់ជាបរមអ្នកវ័យក្មេងអ្នកមានហើយគាត់ជាអ្នកដែលគ្រប់គ្រងហើយមានអត្តពលគាត់មានអំណាចនៅក្នុងជីវិតរបស់ពួកគាត់បងប្អូនអ្វីដែលខ្ញុំចង់ឲ្យបងប្អូនបានយល់ជាការពិតណាស់យើងមាននៅគ្រប់សម្បត្តិស្រុកស្រាមអរគុណដែលព្រះអង្គគឺជាព្រះបានឲ្យនូវប្រគុណឲ្យយើងមានខ្យល់ដង្ហើមដកដើម្បីយើងមានជីវិតប្រកបមុខរបរឬក៏ធ្វើកិច្ចការងារដែលយើងរកចំណូលបានប្រចាំថ្ងៃជាការពិតណាស់ព្រះអង្គជាព្រះបានឲ្យនូវឱកាសដើម្បីយើងធ្វើកិច្ចការងារជាច្រើននៅក្នុងជីវិតរបស់ពួកយើងម្នាក់ៗដូចជាបរមអ្នកនោះផងដែរប៉ុន្តែបងប្អូនកុំឲ្យអ្វីដែលព្រះអង្គជាព្រះបានឲ្យមកកាន់យើងទៅជាការដែលយើងទប់ស្កាត់យើងមិនឲ្យយើងថ្វាយទៅកាន់ព្រះអង្គម្ចាស់វិញផងដែរព្រះអង្គម្ចាស់ពេលដែលព្រះអង្គជាព្រះបានឲ្យយើងនៅអំណោយទានឬក៏ទេពកោសលសូមកុំឲ្យទេពកោសលនោះធ្វើឲ្យយើងបានបិទបាំងនៅអ្វីដែលព្រះអង្គជាព្រះត្រូវការឲ្យយើងធ្វើនៅក្នុងជីវិតរបស់យើងម្នាក់ៗអ្វីដែលថ្ងៃនេះបងប្អូនចង់សួរតើតើអ្នកណាដែលបងប្អូនកំពុងតែទុកចិត្តជាការពិតណាស់តើបងប្អូនកំពុងតែទុកចិត្តអ្នកណាយើងទុកចិត្តលោកការងារយើងឬក៏អ្នកណាម្នាក់ឬក៏យើងទុកចិត្តព្រះអង្គម្ចាស់ឬក៏សម្បត្តិរបស់យើងនៅទីណាឬក៏ទ្រព្យរបស់យើងនៅទីណាខ្ញុំមិននិយាយពីទ្រព្យនៃធនាគារដែលយើងមានលុយក្នុងកងឬក៏ផ្ទះសម្បែងឬក៏មុខចំនួនឬក៏អ្វីនោះទេប៉ុន្តែខ្ញុំនិយាយអំពីតើនៅឋានមួយណាដែលបងប្អូនចង់ទៅបើខ្ញុំនិយាយឲ្យស្រួលយល់បងប្អូនចង់ទៅឋាននរកឬក៏នគរឋានសួគ៌តើនៅទីណានៃភាពអកលរបស់បងប្អូនចង់ចំណាយនៃភាពអកលនៅជីវិតរបស់បងប្អូននៅថ្ងៃរបស់បងប្អូនលាចាកលោកនៅលើផែនដីនៅថ្ងៃណាមួយបងប្អូននៅថ្ងៃណាមួយដែលយើងនឹងបាត់បង់ជីវិតនៅលើផែនដីយើងនឹងប្រឈមជាមួយកិច្ចការងារមួយនេះបងប្អូនខ្ញុំទទួលស្គាល់ពេលខ្លះខ្ញុំក៏ជួបនៅបញ្ហាជាមួយនឹងការដែលព្រះអង្គជាមានព្រះបន្ទូលឲ្យខ្ញុំទុកចិត្តព្រះអង្គម្ចាស់ពេលខ្លះខ្ញុំបាននិយាយទៅកាន់ព្រះអង្គម្ចាស់ថាព្រះអង្គឲ្យទូបង្គំទុកចិត្តព្រះអង្គម្ចាស់អស់រយៈពេលជាច្រើនឆ្នាំមកទូបង្គំលះបង់ការងារទូបង្គំនៅអ្វីដែលទូបង្គំជំនាញទូបង្គំមកថ្វាយនៅកិច្ចការងារដែលព្រះអង្គជាបានហៅទូបង្គំឲ្យធ្វើបងប្អូនជាការពិតណាយើងអាចថ្វាយទាំងដែលយើងធ្វើទាំងបន្ទុកទាំងយើងអត់មានចំណើជាមួយព្រះអង្គម្ចាស់បងប្អូនអ្វីដែលយើងអត់យល់ច្បាស់ពេលខ្លះយើងមានអារម្មណ៍ថាអ៊ុនអ៊ុនក្នុងការដែលយើងឲ្យប៉ុន្តែយើងអត់មានដូចចិត្តឆេះឈួលក្នុងការដែលយើងលះបង់បងប្អូនពេលដែលយើងនិយាយការដែលយើងមានការបដិញ្ញាចិត្តដើម្បីធ្វើយើងចូលរួមនៅថ្ងៃនេះប៉ុន្តែស្រេកឃ្លាននោះទេដែលធ្វើឲ្យយើងបន្តមានចំណើនៅក្នុងព្រះអង្គម្ចាស់នៅថ្ងៃនេះបងប្អូនខ្ញុំតែងតែសួរប្រពន្ធខ្ញុំថាអូនតើអូនអាចអធិដ្ឋានបានដល់តើតើរាល់ឆ្នាំយើងនឹងថ្វាយដង្វាយទៅកាន់ព្រះអង្គម្ចាស់នៅក្នុងក្រុមជំនុំរបស់យើងយល់ថាដង្វាយលើពីសមត្ថភាពហើយពេលនោះប្រពន្ធខ្ញុំត្រឡប់មកកាន់ខ្ញុំវិញបានប្រាប់ខ្ញុំថាបងអើយនេះជាចំនួនដែលយើងត្រូវថ្វាយបងប្អូនជាការពិតណាអូខ្ញុំនិយាយថាអូអូននៅច្រើនមែនតើយើងអាចធ្វើបានណាបងប្អូនជាការពិតណា
ពេលដែលយើងលះបង់បែបដែលយើងនឹកស្មានមិនដល់បែបនេះវាលំបាកខ្លាំងមែនតើប៉ុន្តែដោយសារយើងមានដួងចិត្តដែលជាជួលហើយខ្ញុំទទួលបាននឹងការបញ្ជាក់ដល់មកពីព្រះអម្ចាស់ជាការប៉ុណ្ណាលោកបងប្អូនព្រះអង្គមិនដាក់សម្ពាធដល់ខ្ញុំទេព្រះអង្គមិនដាក់នៅអ្វីដែលខ្ញុំត្រូវទៅស្វែងទេប៉ុន្តែខ្ញុំជឿជាក់ព្រះអង្គជាព្រះបានសួរសំណួរខ្ញុំថាតើកូនទុកចិត្តយើងខ្ញុំទុកចិត្តព្រះអម្ចាស់ដែរឬអត់បងប្អូនជាការប៉ុណ្ណាតើមានអ្វីដែលយើងកំពុងតែជាប់ចិត្តជាមួយនៅសម្បត្តិនៅលោកីនេះត្បិតព្រះអង្គបានមានប្របបន្ទូលសន្យាមកកាន់យើងថានៅនគរឋានសួគ៌យើងនឹងមាននៅរឿងជាច្រើនបងប្អូនខ្ញុំសួរតាមត្រង់មួយប្រសិនបើបងប្អូនទើបតែបាត់បង់អ្នកណាម្នាក់ជាទីស្រឡាញ់របស់លោកអ្នកបងប្អូនកាលពីថ្មីនេះប៉ុន្តែបងប្អូនយើងនឹងជួបគាត់អស់កលជានិច្ចនៅនគរឋានសួគ៌នោះហើយគឺជាសម្បត្តិដែលយើងកំពុងតែសន្សំទុកនៅឯនគរឋានសួគ៌បងប្អូនជាការពិតដូចជាព្រះអម្ចាស់មានបន្ទូលទៅកាន់បរិសុទ្ធវ័យក្មេងអ្នកមាននៅក្នុងព្រះគម្ពីរបាននិយាយអញ្ចឹងបងប្អូនពេលខ្លះយើងគិតថាអូយើងធ្វើអ្វីមួយយ៉ាងយើងលះបង់តិចទៅវាមិនអីទេដើម្បីឲ្យយើងទទួលបានអារម្មណ៍ដែលល្អដែលថាយើងធ្វើអំពើល្អបងប្អូនយើងអត់និយាយពីការលះបង់តិចតួចដើម្បីយើងមានអារម្មណ៍ល្អដាក់ទានឲ្យអ្នកក្រីក្រជួយអ្នកដែលសុំទានឬក៏សុំអ្នកដែលសុំទៅជួយអ្នកដែលគេមិនមានលុយឲ្យជាដើមនោះបងប្អូនប៉ុន្តែអ្វីដែលសំខាន់គឺយើងមានការលះបង់ទៅកាន់ព្រះអម្ចាស់ការថ្វាយនិងការលះបង់ទៅកាន់ព្រះអម្ចាស់នៅថ្ងៃនេះខ្ញុំអធិដ្ឋានសូមកុំឲ្យយើងមិនមែនគ្រាន់តែនាំនៅដងវាយដែលយើងលះបង់ទៅកាន់ព្រះអម្ចាស់ប៉ុន្តែយើងផ្ទាល់ជាអ្នកដែលថ្វាយនៅជីវិតរបស់យើងទាំងសងទៅកាន់ព្រះអម្ចាស់សូមមកក្រោកចុះឡើងទាំងអស់គ្នានៅថ្ងៃនេះសូមឲ្យយើងមិនខ្លាចជំនុំអ្នកដែលជាការដែលថ្វាយរូបកាយរបស់យើងទៅកាន់ព្រះអម្ចាស់ទាំងស្រុងមិនថាបងប្អូននៅទីណានៅសិង្ហបុរីនៅម៉ាឡេស៊ីនៅទ្វីបអាស៊ីនៅទីណាក៏ដោយបងប្អូននៅថ្ងៃនេះបងប្អូនប្រហែលជាថ្វាយរួចមកហើយនៅទាំងថ្ងៃលើពីសមត្ថភាពប៉ុន្តែប្រហែលជាបងប្អូនមួយចំនួនបានគិតអំពីការថ្វាយបងប្អូននឹងជិតថ្ងៃចុងក្រោយនៃការដែលបងប្អូនអាចលះបង់ទៅកាន់ព្រះរាជរបស់អង្គជាព្រះដើម្បីយើងសន្សំនៅសម្បត្តិនៃនគរឋានសួគ៌នៅថ្ងៃនេះបងប្អូនថ្ងៃនេះខ្ញុំចែកចាយទៅកាន់បងប្អូនមិនមែនខ្ញុំនិយាយឲ្យបងប្អូនទទួលបាននូវការស្កល់ទុកខ្លួនឯងឬក៏មានអារម្មណ៍មិនល្អនោះទេប៉ុន្តែព្រះយេស៊ូវគ្រីស្ទស្រឡាញ់លោកអ្នកបងប្អូនខ្លាំងដល់ម្ល៉េះហើយខ្ញុំជឿជាក់ថាព្រះអង្គគឺជាព្រះ